អ្នកកំពុងរស់នៅនិងប្រកបមុខរបរការងារនៅទីក្រុងមែនទេប្រសិនបើលោកអ្នកចង់មានសួនដំណាំសេរីរៀងនិងកន្លែងលំហែកាយបែបធម្មជាតិសូមកុំភ្លេចគម្រោងសហគមន៍កសិទេសចរសួនដំណាំគ្រួសារសម្បូរសប្បាយគម្រោងនេះបង្កើតឡើងក្នុងគោលបំណងផ្តល់ឱកាសដល់ប្រជាពលរដ្ឋដែលរស់នៅតាមទីក្រុងឲ្យទទួលបានសួនដំណាំគ្រួសារនិងផលដំណាំសេរីរៀងរួមទាំងទីតាំងសម្រាប់លំហែកាយដ៏មានផាសុកភាពបាទយើងរួមគ្នាអភិវឌ្ឍនៅដីនៅទីនេះហើយក្នុងនោះគឺយើងដូចខ្ញុំបានបញ្ជាក់យើងធ្វើជាសួនដំណាំសួនដំណាំគាត់បានផលប្រយោជន៍បានដំណាំបានផ្លែឈើហើយទាំងនោះផ្លែឈើដែលលើសយើងលក់អាចបានជាចំណូលទី2គាត់បានជាកន្លែងមកសម្រាប់កាយមកកំសាន្តដែលយើងហៅថាកសិទេសចរព្រោះនៅក្នុងនេះយើងរៀបមិនក្រៅពីសួនដំណាំយើងរៀបមានជាចែកជាតំបន់ដែលយើងមានព្រៃដែលមានរុក្ខជាតិដើមឈើ100មុខមានព្រៃសមាធិមានសួនឧស្សតហើយមានសួនម្លែរួមមានស្រះទឹកសម្រាប់ស្ទូចត្រីមានផ្លូវដែលមានដើមឈើសម្រាប់ដើរលេងកំសាន្តហើយមានទីធ្លាកីឡាសម្រាប់យុវជនសម្រាប់កុមារអញ្ចឹងហើយតាមនោះក៏យើងបង្កើតឲ្យមានអាគាររួមសម្រាប់ប្រជុំជួបជុំគ្នាជាដើមលោកអ្នកដែលចូលជាសមាជិកនៃសហគមន៍កសិទេសចរសួនដំណាំគ្រួសារសម្បូរសប្បាយនិងទទួលបានអត្ថប្រយោជន៍ដូចជាពេលគាត់ចូលជាសមាជិកម្នាក់អាចទទួលបានសួនដែលមួយប្លង់មានទំហំប្រហែល800ម៉ែត្រការ៉េយើងហៅមកឡូមកសួនហ្នឹងហើយនៅក្នុងនោះគឺប្រហែលជា10ម៉ែត្រការ៉េគឺដីទុកធ្វើជាផ្ទះសម្រាប់ចុងសប្តាហ៍អញ្ចឹងហើយជុំវិញហ្នឹងប្រហែលជា700ម៉ែត្រការ៉េជាដំណាំក្នុងនោះយើងមានផ្នែកខាងមុខយើងច្រើនធ្វើជាបន្លែហើយខាងក្រោយមានជាឈើហូបផ្លែដូចជាល្ហុងដូចជាចេកដូចជាសកានិកជាដើមដែលយើងគ្រោងដាំនៅតាមរបងយើងគ្រោងដាក់ស្ដៅហើយអាចលាយជាមួយមរុំឲ្យជាដើមហើយនៅខាងបន្លែវាអាចមានបន្លែចម្រុះទៅតាមតម្រូវការរបស់គ្រួសារបាទសហគមន៍កសិទេសចរសួនដំណាំគ្រួសារសម្បូរសប្បាយមានទីតាំងស្ថិតនៅក្នុងភូមិព្រៃក្ដួចឃុំត្រពាំងក្រញូងស្រុកត្រាំកក់ខេត្តតាកែវដែលមានចម្ងាយប្រមាណ100គីឡូម៉ែត្រពីរាជធានីភ្នំពេញតាមផ្លូវជាតិលេខ3និងផ្លូវជាតិលេខ4លក្ខណៈពិសេសនៃតំបន់សហគមន៍នេះគឺមានទីតាំងនៅជិតជើងភ្នំជាពិសេសជិតតំបន់ទេសចរធម្មជាតិអន្លង់ភឿនិងវត្តពុទ្ធគិរីគម្រោងសហគមន៍កសិទេសចរសួនដំណាំគ្រួសារសម្បូរសប្បាយក៏ផ្ដល់ឱកាសដល់អ្នកទីក្រុងចូលរួមចំណែកអភិវឌ្ឍកសិកម្មនិងចំណីអាហារសរីរាង្គព្រមទាំងបង្កើតការងារតាមជនបទផងដែរនៅទីនេះគឺម្ចាស់គម្រោងគឺគាត់បានរៀបចំនៅក្នុងមួយប្លង់របស់យើងហ្នឹងបានន័យថាមានដំណាំគ្រប់មកដែលយើងអាចមានដូចជាបន្លែផ្លែឈើដែលគាត់រៀបតាមសួនមួយមួយហ្នឹងអញ្ចឹងបើយើងមកទីនេះគឺយើងអាចញ៉ាំបានច្រើនប្រភេទជាមួយគ្នាតែម្ដងអញ្ចឹងណាទីមួយគឺយើងមានគុណប្រយោជន៍ផ្ទាល់យើងអាចមកលំហែនៅហ្នឹងឬក៏យើងអាចនាំបងប្អូនពួកម៉ាក់មកលំហែនៅពេលដែលចុងសប្ដាហ៍អីអញ្ចឹងទៅហើយមួយទៀតនៅពេលដែលយើងទិញហើយគាត់ក៏ក្នុងហ្នឹងក៏គាត់មានគម្រោងថាដាំបន្លែហើយក្នុងហ្នឹងក៏គាត់ចែកផលចំណេញឲ្យយើងមកវិញដែរពីបានពីគាត់ដាំបន្លែហ្នឹងដែរអញ្ចឹងខ្ញុំគិតថាគម្រោងនេះល្អសម្រាប់ខ្ញុំដែលជាអ្នកនៅក្រុងភ្នំពេញហ្នឹងគឺព្រោះថាខ្ញុំអាចយកកន្លែងនេះគឺជាកន្លែងកំសាន្តនៅពេលលំហែពេលចុងសប្តាហ៍ហ្នឹងឬក៏ហើយក៏អាចរៀនសូត្រពីការដាំដុះដំណាំនេះដែរថាតើគម្រោងនេះយើងមិនត្រឹមតែមានផ្ទះយើងមានសួនអីនៅជុំវិញមានគេថែអញ្ចឹងទៅហើយខ្ញុំគិតថាគម្រោងនេះដែរក៏អាចជួយដល់ប្រជាជនដែលនៅតាមតំបន់ភូមិហ្នឹងក៏ដែរផ្ដល់ជាការងារឲ្យគាត់មកបានធ្វើហើយខ្ញុំគិតថាពេលដែលគាត់ធ្វើហើយគាត់ក៏អាចកើនជាចំណេះដឹងយកទៅអនុវត្តនៅតាមទីគាត់ព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងតាមលេខទូរស័ព្ទ093 309 294 017 351 763 07 949 660និង 099 777 812